រីករាយបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិពិធីបុណ្យចូលឆ្នាំខ្មែរជាពេលវេលានៃការជួបជុំក្រុមគ្រួសារនិងការចែករំលែកសុភមង្គលទៅលេងស្រុកកុំភ្លេចនាំយកចាហួយហ្វាទៅចែកកូនក្មួយឬសម្រាប់កម្មវិធីជួបជុំដើម្បីបង្កើតបរិយាកាសស្និទ្ធស្នាលនិងភាពផ្អែមល្ហែមជាមួយគ្រួសារអាចយកទៅវត្តជាបង្អែមប្រគេនលោកប្រកបដោយភាពជ្រះថ្លាឆ្នាំថ្មីនេះបង្កើនភាពស្និទ្ធស្នាលជាមួយហ្វាចាហួយហ្វាកាន់តែត្រជាក់កាន់តែឆ្ងាញ់